បាទសិនអ្នកអរគុណសូមគុំទស្សនាយក perspective នៅសប្តាហ៍នេះហើយសប្តាហ៍នេះយើងមកនិយាយអំពីរឿងចម្លែកមួយដែលកើតឡើងនៅប្រទេសចិនវាអាចជារឿងប្រឌិតក៏អាចជារឿងប៉ັດយើងចូលមកស្វែងយល់រឿងនៅទៅអស់គ្នាដែលហៅថាឡានក្រុង 3.5 នៅប្រទេសចិនគឺមានមនុស្សច្រើនដែលដឹងពីព្រឹត្តិការណ៍ 3.5 នៅក្នុងទីក្រុងប៉េកាំងនៅក្នុងប្រទេសចិនអញ្ចឹងដោយសារថាហ្នឹងវាល្បីខ្លាំងគឺវាបែកចេញជា333 330និង 3.5 គឺមាន version 3ប្រភេទហ្នឹងខុសគ្នាអញ្ចឹងថ្ងៃនេះយើងផ្ដោតទៅលើ 3.5 ហ្នឹងតែម្ដងដែលភាគច្រើនគេយករឿងហ្នឹងមកនិយាយទៅរឿងហ្នឹងគឺជារឿងមួយដែលយើងស្ដាប់មកដូចជាការពិតកើតឡើងនៅក្នុងការហួរនៅរបស់យើងដល់ពេលរឿងហ្នឹងកើតឡើងគឺមានមនុស្សច្រើនគឺអត់ហ៊ានជិះឡានក្រុងនៅពេលយប់ទេហើយជាពិសេសគឺឡានដែលមានវេនចង់ក្រោយគេនៅពេលយប់ហ្នឹងនៅយប់មួយនៅក្នុងឆ្នាំ1995ពេលហ្នឹងគឺមានកាសធាតុត្រជាក់មែនតើដែលមានខ្យល់បក់ម្ដងយ៉ាងត្រជាក់មានឡានក្រុងមួយគឺបានជិះចេញយឺតៗចេញពីបេនឡានយានមីងយានរបស់ប្រទេសចិនហ្នឹងហើយក៏បានជិះមកដល់យានមីងយានណានមិនកន្លែងបេនឡានមួយទៀតហើយក៏បានឈប់នៅខាងគៀនហ្នឹងនៅពេលហ្នឹងឡានហ្នឹងគឺជាឡានដែលជាវេនចង់ក្រោយគេនៅលើឡានហ្នឹងគឺមានតកងឡានអ្នកបើកបរឡានដែលមានអាយុរៀងចំណាស់មួយហើយមានអ្នកលក់សំបុត្រស្រីម្នាក់ហើយក្មេងនៅពេលដែលបើកទ្វារឡានមកហ្នឹងគឺមានភ្ញៀវឡើងឡាននោះ4នាក់គឺប្តីប្រពន្ធមួយគូមានលោកយាយចាស់មួយជាមួយនឹងក្មេងប្រុសមួយពេលឡានឡានហ្នឹងគឺប្តីប្រពន្ធហ្នឹងគឺអង្គុយនៅខាងក្រោយតកងឡានហ្នឹងដែលនៅកៅអីជាប់សងខាងហ្នឹងគឺមានភាពសស្នាមែនទែនដោយសារជាគាត់ប្តីប្រពន្ធហើយរីឯយាយចាស់ម្នាក់ហ្នឹងជាមួយនឹងកូនក្មេងម្នាក់ហ្នឹងគឺអង្គុយមុខមួយក្រោយមួយនៅខាងស្ដាំដៃដែលនៅជិតទ្វារឡានក្រុងគឺឡានក្រុងហ្នឹងគឺមាន3ជួរ2ជួរខាងក្រោយតកងឡានហើយមួយជួរជាប់ខាងស្ដាំដៃនៅប្រអួចនឹងទ្វារឡានឡានក្រុងហ្នឹងគឺបានបើកទៅខាងមុខពេលនោះនៅលើផ្លូវគឺអត់មានមនុស្សអីទេគឺមានស្ថានភាពស្ងាត់មែនទែនហើយងងឹតទៀតបាទអ្វីដែលមានសម្លេងនោះគឺជាសម្លេងម៉ាស៊ីនរបស់ឡានក្រុងនោះដែលវាកំពុងធ្វើដំណើរព្រោះអីនៅរដូវត្រជាក់នៅខាងជើងគឺកម្រមានមនុស្សជាងខាងណាស់ដែលពេលយប់នោះហើយម្យ៉ាងទៀតគឺអត់មានបច្ចេកវិទ្យាទំនើបដូចនឹងបច្ចុប្បន្ននេះទេគឺនៅក្នុងឆ្នាំ1995គឺម្នាក់គឺនៅផ្ទះទេពេលហ្នឹងគឺអត់មានដាល់ជាងខាងដាល់លេងដូចសម័យឥឡូវទេដូចនេះមានឡានកតិចមានមនុស្សកតិចដែរសោះសឹងតែអត់មានអ្នកគេសោះនៅលើផ្លូវហ្នឹងឡានក្រុងនោះគឺធ្វើដំណើរទៅមុខប្រហែលជាហួសអស់ពីបេនគឺឆ្លងកាត់បេនឡានបៃកុងមួយដែលមានប្រវែងប្រហែលជា300ម៉ែត្រដែលបើបោឡានក្រុងនោះគឺបានសេកហើយជេរប្រមាថថាប្របល់យករហូតអត់មានខ្មោចស្អីនៅនឹងមួយទេដល់ពេលថ្ងៃហ្នឹងមានមែនហើយមិនទៅឈប់នៅកន្លែងបេនឡានទេទៅឈប់នៅឆ្ងាយពីបេនឡានហើយដល់ពេលអញ្ចឹងឡើងឡានមិនគឺគាត់ចង់សម្ដៅលើភ្នៅដែលគាត់ឃើញនៅមុខហ្នឹងនៅពេលហ្នឹងអ្នកនរអស់នេះបានឃើញថានៅមិនឆ្ងាយពីឡានក្រុងគឺមានស្មោ2ដែលបក់ដៃគឺស្មោមនុស្សម្ដងអីម្ដងរបស់ដៃទៅលើឡានក្រុងហ្នឹងដូចនេះដែលសារផ្លូវហ្នឹងគឺអត់មានផ្លូវឡានតាក់ស៊ីទេក៏អេជីកាទេគឺផ្លូវហ្នឹងផ្លូវដៃសាយាមែនតើដូចនេះអ្នកលក់សំបុត្រស្រីហ្នឹងគឺក្មេងស្រីហ្នឹងគឺគាត់ថាឥឡូវឈុំតិចទេអញ្ចឹងដោយសារនៅក្រៅមិនវាហេតុជាក់ដែរអញ្ចឹងអណិតគ្នាឲ្យគ្នាឡានចុះណាមួយយើងជាឡានក្រុងដែលមានជើងចង់ក្រោយគេផងអញ្ចឹងទៅបើសិនជាផុតឡានហ្នឹងហើយគឺពួកគាត់នឹងអត់មានឡានជីទេដល់ពេលឡានឈប់ទៅគឺពេលឡើងឡាននឹងគឺ3នាក់មិនមនុស្ស2នាក់ទេពេលបក់ដែរគឺ2នាក់ដល់ពេលឡើងមកគឺមនុស្ស3នាក់ហើយមនុស្សទី3ហ្នឹងមិនមែនជាខ្លួនឯងដើរឡើងឡានទេគឺឲ្យ2នាក់ទៀតគ្រៀកឡើងឡានគឺឆ្វេងមួយស្ដាំមួយគ្រៀកម្នាក់នៅកណ្ដាលឡើងឡានហើយដល់ពេលឡើងលើឡានហ្នឹងមួយម៉ាត់ក៏អត់មាននិយាយដែរទាំង3នាក់ហ្នឹងហើយម្នាក់នៅកណ្ដាលដែលគាត់គៀកហ្នឹងគឺតម្លាក់មុខទៅចុះហើយយកសក់ហ្នឹងធ្លាក់មកបាំងមុខខ្លួនឯងគេមើលឃើញមុខគាត់ទេហើយបើ2នាក់ឆ្វេងស្ដាំគាត់ដែលគ្រៀកគាត់ហ្នឹងពេលអើដូចអើមន្ត្រីនៅក្នុងវាំងនៅប្រទេសចិនចំនួនមុនដែលដូចខ្មោចឆៅដែលយើងឃើញរាល់ដងលោតហ្នឹងគឺពេលអើចិនហើយមានមុខអីហ្នឹងអាហ្នឹងគឺពាក់ហ្នឹងគឺពេលអើអញ្ចឹងហើយមានមុខស្រីស្លាំងមែនទែនដល់ពេលឡើងលើឡានអ្នកទាំងអស់គ្នានៅក្នុងឡានហ្នឹងគឺព្យាយាមមិនមើលទៅ3នាក់ហ្នឹងទេគឺមានអារម្មណ៍ថាភ័យហើយដោយសារ3នាក់ហ្នឹងគឺមើលមកដូចអត់សូវស្រួលទេដូចមិនមែនជាភ្ញៀវទូទៅដូចធម្មតាអញ្ចឹងណាហើយតកងឡានក៏គាត់អត់មានអីនិយាយដែរគាត់ក៏អូខេគាត់ក៏បានបើកឡានទៅមុខទៀតដោយសារថាបរិយាកាសវារៀងស្ងាត់បន្តិចអញ្ចឹងអ្នកលក់សំបុត្រឡានស្រីហ្នឹងគឺឡើងមកគឺគាត់និយាយទៅកាន់អ្នកនរអស់គ្នាថាអ្នកនរអស់គ្នាកុំភ័យប្រហែលជាពួកគាត់ហ្នឹងគឺបានមកថតរឿងភាពយន្តដែលរឿងបុរាណអញ្ចឹងទៅគាត់ត្រូវពាក់អាវបុរាណហើយដោយសារថាផឹកច្រើនពេកអញ្ចឹងទៅផឹកស្រាផឹកអីច្រើនពេកឃើញឥឡូវសុំតែកៅអីក៏អត់មានពេលដូរវាដែរអញ្ចឹងក៏ពាក់អាវ
ឈុតគឺបុរាណហ្នឹងឡើងឡានបន្តទៅដល់ពេលឮម្នាក់ស្រីនោះនិយាយអញ្ចឹងអ្នកនរគ្នាក៏ចាប់ដាំថាអូខេអញ្ចឹងប៉ាជាអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាក៏មិនសូវមានអារម្មណ៍តានតឹងឬក៏ភ័យខ្លាចទៅមុខទៀតមានតែលោកយាយម្នាក់នៅក្នុងឡានហ្នឹងគឺគាត់ងាកទៅក្រោយមើលរហូតហើយគាត់មានស្ថានភាពគឺគាត់គឺទៅមើលទៅអ្នកទី3ដែលគេដាក់ឲ្យគេឡើងមកហ្នឹងបន្ទាប់មកគឺឡានក្រុងហ្នឹងបានធ្វើដំណើរទៅមុខទៀតអស់រយៈពេលប្រហែលជាមួយស្ទុះដែរគឺឆ្លងរបស់3 4 3ហ្នឹងដែលសោះមានតែគេឡើងឡាននៅរយៈពេលហ្នឹងដល់បេមួយទៀតប្តីប្រពន្ធពីរនាក់ដែលគួយក្រោយទៅកង់ឡានហ្នឹងគឺប្រកបដល់ទីតាំងរបស់គាត់ដែលចោះឡានហើយអញ្ចឹងគាត់ក៏ចោះឡានហ្នឹងអញ្ចឹងទៅកង់ឡានជាមួយនឹងអ្នកលក់សបត់ស្រីហ្នឹងគឺបាននិយាយគ្នាលេងសើចធម្មតាទេនៅក្នុងឡានក្រុងហ្នឹងបន្ទាប់ពីប្តីប្រពន្ធហ្នឹងចោះឡានមកលោកយាយម្នាក់ហ្នឹងគឺបានឈរឡើងហើយវាយទៅកូនក្មេងដែលគួយក្រោយគាត់ហ្នឹងគឺថាអាក្មេងហ្នឹងគឺពេលដែលគាត់ឡើងឡានហ្នឹងគឺលួចកបលួយគាត់ហើយក្មេងប្រុសហ្នឹងក៏ភ័យដែរក៏ឆោឡើងថាខ្ញុំបានលួយកបលួយយាយឯងពីពេលណាមកយាយឯងមិនក៏ចោតខ្ញុំអញ្ចឹងហើយអាយុចាស់ប៉ុណ្ណឹងហើយមកបោកគេថាខ្ញុំលួយកបលួយយាយឯងឥឡូវចង់មិនហើយដល់ពេលយាយហ្នឹងគឺគាត់ស្ងាត់មាត់គាត់ក៏អត់មានអីនិយាយទៅមុខទៀតដែរហើយគាត់ក៏បានស្លក់ទៅក្មេងហ្នឹងហើយបន្ទាប់មកគឺបើកបួយកអាក្មេងហ្នឹងមិនលែងសោះហើយក្មេងប្រុសហ្នឹងក៏វាភ័យដែរវាថាវាខ្លួនវាគឺអត់បានលួយលួយយាយចាស់នឹងទីហាត់អីយាយចាស់នឹងទៅចោតខ្លួនឯងទៅអីនិយាយអត់ចេញដែរដោយសារគាត់ដោយសារក្មេងនឹងវាក្មេងហើយវាភ័យបន្ទាប់មកយាយចាស់នឹងគឺអត់មានផុសតាងណាដែលបញ្ជាក់ថាក្មេងនឹងលួយលួយខ្លួនឯងភ្លាមភ្លាមនឹងទេអញ្ចឹងទៅក៏និយាយទៅកាន់តកងឡានថាឥឡូវនាំក្មេងនឹងទៅឲ្យបលីនឹងមកជួយដោះស្រាយរឿងហ្នឹងដល់ពេលក្មេងប្រុសនឹងក៏វាថាអូខេឥឡូវខ្ញុំឲ្យយាយឯងចោតឥឡូវខ្ញុំក៏ត្រូវការភាពយុត្តិធម៌ដែរអញ្ចឹងទៅក៏ស្ដាប់តាមយាយទៅទៅប៉ុស្តិ៍ប៉ូលីសជាមួយនឹងយាយហ្នឹងបន្ទាប់ពីបានបើកទៅដល់ប៉ុស្តិ៍ប៉ូលីសលោកយាយនឹងជាមួយក្មេងប្រុសហ្នឹងបានចុះពីលើឡានហើយឡានហ្នឹងក៏ឡានក្រុងហ្នឹងក៏ជិះទៅមុខតទៀតហើយពេលហ្នឹងលោកយាយហ្នឹងក៏បានដកដង្ហើមធំមួយណាប៉ុស្តិ៍ប៉ូលីសយាយនឹងថាប៉ុស្តិ៍ប៉ូលីសស្អីហើយអញតំជួយហើយមិញឯងជួយជីវិតហើយដល់ពេលក្មេងថាហ่าហើយជួយជីវិតខ្ញុំមិនមិញថាខ្ញុំហើយមិញថាខ្ញុំលួចកបោបលួចយាយឯងយាយហើយឥឡូវមកជួយជីវិតខ្ញុំមិនយាយនឹងប្រាប់ថា3អ្នកមិញនៅខាងក្រោយឡានហ្នឹងមិនមែនជាមនុស្សទេគឺជាខ្មោចដូចនេះពេលដែល3អ្នកហ្នឹងឡើងឡានលោកយាយនេះគឺគាត់អសង្ស័យមែនទែនហើយតែតែងាកខាងក្រោយទៅមើល3អ្នកហ្នឹងបន្ទាប់មកមានខ្យល់មួយបក់ចូលតាមប្រអួយឡានក្រុងខ្យល់បក់ចូលមកដល់ពេលបក់មកប៉ើងអាវបូរ៉ានរបស់ពីរអ្នកខាងគៀនឆ្វេងស្ដាំមួយកដាហ្នឹងបក់ឡើងមកគឺឃើញខាងក្រោមទទេឡត់គឺអត់មានជើងទេដល់ពេលក្មេងប្រុសហ្នឹងក៏បានស្ដាប់លោកយាយនឹងនិយាយហើយគឺបាញ់ញើសចូលតែម្ដងគឺស្លុតមែនទែនបានតែអត់ដែរថាអមនៅក្នុងឡានក្រុងនឹងទៀតបានចុះទៅលើឡានតន់ពេលអញ្ចឹងអត់ដឹងថាឡាននឹងជិះទៅណាទៀតទេតមកនៅថ្ងៃស្អែកថ្ងៃទី2នៅបេនឡានក្រុងធំនឹងគឺបានគេប្រកាសថាយប់មិញគឺមានឡានជើងចងក្រោយគេមួយមានតកងឡានមួយជាមួយនឹងម្នាក់លក់សបត់ស្រីម្នាក់គឺបានបាត់ខ្លួនបាត់តែមនុស្សបាត់ទាំងឡានប៉ូលីសពេលនោះក៏ចាប់ដើមស្វែងរកឈ្មោះដែរអ្នកនៅក្នុងឡាននោះនៅចុងក្រោយគេគឺបានរកឃើញលោកយេនោះជាមួយនឹងក្មេងប្រុសហ្នឹងដែរហើយបន្ទាប់មកទៀតគឺសារព័ត៌មានគឺបានចោះពីព្រឹត្តិការណ៍ហ្នឹងដែរហើយបានសម្ភាសន៍ទៅកាន់លោកយេជាមួយនឹងក្មេងប្រុសហ្នឹងនៅកន្លែងកាត់ហេតុបន្ទាប់មកថ្ងៃទី3រយៈពេលចម្ងាយប្រហែលជា100គីឡូម៉ែត្រជាងនៅចិត្តកន្លែងអាងស្តុកទឹកមួយគឺបានរកឃើញឡានក្រុងនឹងតែម្ដងនៅពេលដែលរកឃើញឡានក្រុងនោះគឺឡានក្រុងនោះបាក់បែកខ្ទេចខ្ទីហើយនៅក្នុងនោះគឺមានឃើញនៅសាកសពចំនួន3ដែលរលួយធន់ធ្ងរមែនទែនជារឿងចម្លែកមួយដែលថាទី1ឡានក្រុងនឹងពេលបើកនៅវែងចុងក្រោយគេហើយហេតុអីគឺមានសាំងដែលអាចរុញបាន100គីឡូជានឹងទៀតគឺផ្សេងពីកន្លែងកាត់ហេតុនឹងកន្លែងយាយមួយក្មេងនឹងចុះពីលើឡានហើយប៉ូលីសនឹងបើគេបានតែបើកនៅក្នុងថងសាំងឡានហ្នឹងគឺមើលឃើញថាមិនមែនជាសាំងទេគឺជាឈាមស្រស់តែម្ដងទី2គឺរកឃើញសាកសពហ្នឹងអត់ដល់រយៈពេល2ថ្ងៃទេតែសាកសពហ្នឹងគឺរលួយខ្លាំងមែនទែនធម្មតាសាកសពយើងទុកប្រហែលជារយៈពេលយូរបើវាមានស្ថានភាពរលួយខ្លាំងខាងប៉ែតគឺបានបណិតការសាកសពហ្នឹងគឺមិនមែនប្រព្រឹត្តឡើងដោយមនុស្សលោកយើងទេហើយពេលដែល3នាក់នឹងឡើងមកអញ្ចឹងគឺមានតែសបតអត់បើសិនជាតែសបតតើពួកគាត់តែងតាមរបៀបណាបើ2នាក់ទៀតគ្រាម្នាក់ទៀតនឹងនៅពេលមេតជាអញ្ចឹងហាត់អីគឺបើកទ្វារកញ្ចក់ឡានឲ្យខ្យល់បក់ចូលមកទៀតគឺចប់វាព្រឹត្តិការណ៍ហ្នឹងនៅក្នុងកសែតចោះអីយើងទៅតែហេតុអីកសែតហ្នឹងគឺអត់តន់ឲ្យគេរកឃើញគឺអត់មានកសែតណាដែលបញ្ជាក់ថាមានរឿងហ្នឹងកើតឡើងសូម្បីតែមួយតើព្រឹត្តិការណ៍ឡានក្រុងផ្លូវ375នៅក្នុងពេលកាលហ្នឹងគឺមានភាពប្រកបយ៉ាងណាគឺអ្នកដែលស្ដាប់រឿងហ្នឹងហើយគឺមានចម្ងល់ជាច្រើនមែនទែនគឺជារឿងប្រកបឬក៏ជារឿងគិតកម្មមួយដែលយើងមិនដឹងពីមូលហេតុច្បាស់លាស់ឬក៏ក៏ដែលជារឿងមនុស្សយើងប្រឌិតឡើងអញ្ចឹងអ្នកនរអស់គ្នាក៏មិនដែរអញ្ចឹងអាចចែករំលែកនៅក្នុងខ្មែរហង្កបបានអញ្ចឹងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងគឺនិយាយតទៅជាមួយរឿងហ្នឹងដែលមានបងប្អូនចំនួនដែរចង់ឲ្យខ្ញុំនិយាយតទៅជាមួយរឿងហ្នឹងដែរអញ្ចឹងជួបគ្នានៅសប្តាហ៍ក្រោយជាមួយនៅវីដេអូថ្មី